ថ្ងៃនេះយើងសិក្សាទិន្នន័យនៃពាក្យអធេកាលមុនយើងបានសិក្សាទិន្នន័យនៃមួយអធេដូចជាយើងស្រាវជ្រាវកម្មក10នាក់ក្នុងម្នាក់ម្នាក់រកបានប្រាក់ប្រមាណដុល្លារក្នុងមួយថ្ងៃឯណាជួនកាលខ្លះបាន2ដុល្លារ3ដុល្លារ5ដុល្លារអញ្ចឹងយើងឃើញទិន្នន័យមានតែមួយទេមានតែមួយទេគឺដុល្លារចំណូលប្រចាំថ្ងៃ2ដុល្លារ3ដុល្លារគឺមានតែមួយទេមានតិន្នន័យតែមួយអធេមានតែមួយទេចំពោះតិន្នន័យនៃពីអធេនេះមានន័យយ៉ាងដូចនេះឥឡូវយើងមើលនេះពីអធេវាចេះឥឡូវខ្ញុំយកឧទាហរណ៍ខ្ញុំបញ្ចូលទឹកអានេះគិតជានាទីក្នុងមួយនាទីខ្ញុំបញ្ចូលទឹកបាន2លីត្រខ្ញុំគិតជាមាត្រ2លីត្រក្នុងមួយនាទីខ្ញុំបញ្ចូលទឹកបាន2លីត្រ2នាទីបញ្ចូលបាន4លីត្រ3នាទីបញ្ចូលបាន6លីត្រ4នាទីបញ្ចូលបាន8លីត្រឃើញទេឃើញតិន្នន័យនៃពីអធិគងថានេះវាតាក់តោគ្នាអញ្ចឹងពេលវេលានឹងមានទឹកដែលវាបញ្ចូលឃើញទេពីអធិដែលថាថាវាមាន2អញ្ចឹងពេលវេលានឹងអីនឹងមានអញ្ចឹងតិន្នន័យនៃពីអធិគឺ1នាទីបញ្ចូលបាន2លីត្រ2នាទីបញ្ចូលបាន4លីត្រ3នាទីបញ្ចូលបាន6លីត្រ4នាទីបញ្ចូលបាន8លីត្រអញ្ចឹងយើងឃើញថាតិន្នន័យនៃពាក្យអធិគឺមាន2វាតាក់ទងគ្នាអញ្ចឹងតាក់ទងគ្នាអញ្ចឹងតាក់ទងគ្នាអញ្ចឹងអញ្ចឹងអានឹងធ្វើឲ្យយើងអីចង់ដឹងថាតើ5នាទីបញ្ចូលបានប៉ុន្មានលីត្រគឺយើងតាមព្យាករណ៍នេះលំនាំនេះលំនាំនេះអាចឲ្យយើងព្យាករណ៍ទៅមុខបានពេល5នាទីវាចូលបានប៉ុន្មានលីត្រនឹងហើយហៅតិន្នន័យនៃពាក្យអធិវាអធិ2វាតាក់ទងគ្នាអញ្ចឹងអាការតាក់ទងគ្នានេះអាចឲ្យយើងព្យាករណ៍អ្វីដែលកើតឡើងនៅពេលខាងមុខនេះឥឡូវយើងមើលតិន្នន័យនេះតិន្នន័យនេះខ្ញុំថានេះចំនួនខែទីរក់កុមារដែលកើតមួយខែតម្ងន់នេះ3គីឡូ2ខែតម្ងន់អាច4គីឡូយើងធ្វើអង្កេតលើកុមារមួយ3ខែ5គីឡូ4ខែ5គីឡូយើងយកកុមារតាមដានយកមកសិក្សាតាមដានការលូតលាស់សរីរាង្គរបស់កុមារនេះយើងឃើញតិន្នន័យយ៉ាងបានអញ្ចឹងនេះចំនួនខែនេះជាទម្ងន់នេះជាទម្ងន់គិតជាគីឡូក្រាមអញ្ចឹងយើងបានអីយើងបាននេះតិន្នន័យនៃពាក្យអធិនេះ1ខែ3គីឡូ2ខែប៉ុណ្ណឹងយើងឃើញរត់ចុះរត់ឡើងអានេះរត់ត្រង់ជួរអានេះអត់រត់ត្រង់ជួរទេហើយពិបាកធ្វើយើងព្យាករណ៍ណាអាបារខែទីខែទី1យើងដឹង3គីឡូខែទី2 4គីឡូខែទី3ដល់នេះយើងពិបាកព្យាករណ៍ព្រោះវាអត់មានរត់ត្រង់ផងវាម្ដងឡើងចុះបាក់ឲ្យយើងព្យាករណ៍ណាអញ្ចឹងតិន្នន័យប្រភេទនេះហៅតិន្នន័យពាក្យអធិអានេះវាងាយព្យាករណ៍ត្រង់វាត្រង់ផ្លឹងអញ្ចឹងអាចយើងទស្សន៍ទាយទៅមុខបាននេះយើងពិបាកតិចម្ដងឡើងចុះអញ្ចឹងពិបាកទស្សន៍ទាយតិចពិបាកព្យាករណ៍តិចឥឡូវយើងមើលមួយទៀតគឺនិយាយពីការផ្សាយការលក់ដូរស៊ីសងការផ្សាយពាណិជ្ជកម្មគេថាបើគេផ្សាយពាណិជ្ជកម្ម100ដុល្លារគេលក់បានអានេះខ្ញុំអ៊ីក្រិចវា1000ផ្សាយ200ដុល្លារអានេះឯកតាវា100ដុល្លារ200ដុល្លារយើងលក់បាន2000បើផ្សាយលើក្រោយទៅគេផ្សាយ200ដុល្លារលក់បាន3000គេផ្សាយ300ដុល្លារគេលក់បាន4000ដុល្លារគេផ្សាយ4000ដុល្លារលក់បាន4000ផ្សាយ5000ដុល្លារអា500ដុល្លារលក់បាន6000ដុល្លារអញ្ចឹងគឺការផ្សាយបង្កើតកើនលុយការផ្សាយកាលណាការលក់កើនទៅតាមនោះកើនទៅតាមនោះអញ្ចឹងបើគេតាំងតិន្នន័យពីអធិនេះជាចំណុចនេះវាគឺចំណុចវាឡើងអត់រត់ត្រង់ជួរទេធ្វើឲ្យគេពិបាកទូទីពិបាកព្យាករណ៍ពិបាកព្យាករណ៍ទៅមុខណាតិន្នន័យពេលពិបាកព្យាករណ៍មិននឹងយើងគួរព្យាករតាមរបៀបណាវាដោយឡែកនេះងាយព្យាករអានេះព្យាករពិបាកតិចអានេះកាន់ពិបាកតិចព្យាករអញ្ចឹងតិន្នន័យខ្លះធ្វើឲ្យយើងពិបាកព្យាករតិន្នន័យខ្លះធ្វើយើងងាយព្យាករទៅមុខបាទអានេះពិបាកព្យាករមិនដឹងអមារយើងជំនាញយោគយើងថាយើងសាយកម្ម
บอลรอยลาตาเยอะไอ้ดูบานประมาณกว่าคือเยอะกว่าบาปสิกอนะจังกรอนนาทีนี้ยังไอ้ดังท่าตั้งในในเปียที่คือมีปีจังเป็นเตะโตมันเลยจังเตะโตมันเลยจังให้ต่อแต่มุกยังดำไปไอ้ยังจังเพียกอยังจังเพียกอระตาแต่มุกที่ตาแต่มุกได้บอกกี่ประการบอกกี่ประการลุสับสายผมเปิลเราเจอมาการในที่ผมเปิลรอยตายังไอ้ลุบานประมาณนี่เชี่ยกลุ่มน้องระบบการศึกษาให้คิดจังตาเอามาในคายปีผมใบตากลุ่มมาในเมียนตมงประมาณฮะนี่ยังเงียบเชี่ยกอที่ยังดังท่าเนี่ยมาในที่ปีลิตรปีในที่บุญลิตรใบในที่ผมบุญลิตรบุญในที่ผมใบลิตรพรำในที่เบี้ยดับลิตรอันนี้เงียบเชี่ยกอนะโดยสารวิรุตรุตรองเจ็บตัวมวยวิรุตจุดหนึ่งรุตรองชัวอันนี้มันรุดรองชูเลยติดเทียดยืนดังศักษาปัดเมนแต่จำนวนอันนี้ประบาดเชี่ยก้อย่างนากร้อยก็เกะเกะไอโรรุกมดมุ้ยดำไปเชี่ยก้อไปบ้านดำไปเชี่ยก้อบ้านนั่งไอเชี่ยคือเชี่ยกลุ่มผมนอนบ่อยยืนศักษาปัดเมนแต่ตั้งในนี้ประบาดเชี่ยก้อแต่เกินเลยแต่ไอเชี่ยก้อบ้านดอยเกี่ยโรคปัดตัวน้ำมุ้ยโรคปัดตัวน้ำมุ้ยดำไปตุ่มร่มจำนวนนั่งไอซีจำนวนนั่งให้เก็บตรวจนั่งให้ได้เจียขนาดมวยไอออกเก็บเชียกอเอาไว้เด็กกาลังแต่มุกเดียด